អីយ៉ាបងប្អូនយើងមកមកអាខ្លារខិនហ្នឹងវាថ្ងៃនេះវារកជ្រូករកព្រៃអត់ជួបប្រទេសឥឡូវប្រុងមកចាប់ត្រីម្ដងបងកន្លែងទឹកហូរហ្នឹងត្រីធំយ៉ាងបងប្អូនបាទវាលូកដៃកេះហើយអីយ៉ាអូចាប់បានបងប្អូនបានត្រីអត់ផ្អើលបងត្រីសបោបាទវាចាប់វាស៊ីត្រីហ៎បាទវារកជ្រូករកក្តាន់រកអីមិនបានបងប្អូនឥឡូវវាមកបដូររសជាតិអាហាររបស់វាទៅហើយបាទអូចាប់មួយអត់អស់ជើងបងប្អូនវាបលែងមកចាប់មួយទៀតបាទត្រីច្រើនកន្លែងទឹកអូហូរកាត់ហ្នឹងបាទបាទនេះកពើក៏វាស៊ីដែរបងប្អូនណាពើអឺពស់ថ្លាន់ពស់អីហ្នឹងក៏វាចាប់ជាចំណីដែរលាវផាតហ្នឹងហ្នឹងហើយអឺខ្លារខិនហ្នឹងបាទចាប់ច្រើនបងប្អូនវាដេញចាប់ច្រើនបណ្ដោយបាទ2 3ក្បាលរបស់វាហើយទុកធ្វើជាចំណីរបស់វាបាទយើងមើលមើលវិញវិញវាពំយកទៅណាឡើងលើដើមឈើទីនេះក៏អត់ទេអត់ទេទៅហើយ។